ហើយអាដាមសៅសុខាដែលទទួលបន្ទុកលើបញ្ហាការបកការនេះក៏ទៅមើលរដ្ឋមន្ត្រីបរិស្ថានរដ្ឋមន្ត្រីកសិកម្មជាពិសេសអាជ្ញាធរនៅនឹងកន្លែងធ្វើកិច្ចការងារនោះគាត់មានឲ្យលម្អូតទេកុំឲ្យចាំដល់ក្រោយបោះឆ្នោតរួចហើយណាព្រះដើររើពីមុនទៅហើយណារើពីមុនទៅហើយណាហើយចង់ដល់អាណាធរយកទៅឃោសនាឲ្យទៅបើវាឃោសនាទាំងបំពេញគមត្រក្នុងការបំផ្លាញព្រៃឈើបំផ្លាញធនធានធម្មជាតិកាត់ទន្ទ្រានយកដីដែលជាតំបន់ការពារឬដីសហគមន៍ទៅចាប់ដីគេដីឯងយើងក៏ត្រូវដោះស្រាយដោះស្រាយហើយកុំថារដ្ឋាភិបាលដៃក្តៅអត់ទេយើងត្រូវការពារសន្តិភាពសាធារណៈត្រូវការពារនៅសន្តិសុខសន្តិភាពសង្គមស្ថិរភាពនយោបាយកុំឲ្យទៅចិត្តបោះឆ្នោតទៅរដ្ឋាភិបាលថ្នមអាញាថ្នមអត់ថ្នមទេលើកនេះដាក់មុនបរោយទៅណាដាក់មុនតែសុំកុំឲ្យឈានទៅដល់ថ្នាក់យកកំភ្លើងទៅបាញ់អានឹងក៏អត់ទេគាត់ទៅទប់កុំឲ្យទៅធ្វើអីទៀតទប់ដល់វាថយហើយបើហ៊ានតដៃអានឹងគឺវាអត់មានស្អីទេប្រទេសណាក៏គេនៅមានខ្នោះដែរជឿខ្ញុំទៅប្រទេសណាក៏នៅមានគុកដែរកុំមកចោទទៅកម្ពុជាតែម្នាក់ឯងណាតែម្នាក់ឯងពតណៃគឺខុសច្បាប់ផាននឹងវាទៅអនុវត្តច្បាប់ហើយអនុវត្តច្បាប់ហើយធ្វើស្អីក៏ត្រូវវាច្បាប់